្មានស្នេហាក៏មិនអីដែរពេលមានស្នេហ៍ខ្ញុំសែនឈឺផ្សាលែងចង់ខ្វល់ខ្វាយពីនាងណារួចធម្មតាដូចមិនអីទេហូស្នេហ៍ជាអ្វីមិនដេញខ្ញុំសែនឈឺដូចជំងឺដែលគ្មានថ្នាំនឹងជាបានស្ទើរឈួតលប់ដោយសារស្នេហាខ្ញុំសញ្ញាថាជុំមានស្នេហាដូចគេកំដូចគេចាំងគេសំឡំមួយពោព្រិនផ្ដើមចង់ស្រែកអូនបាយពីពុកលោកតាប្រាប់គ្រប់គ្នាថាពេលនេះខ្ញុំកំពុងតែឈឺផ្សាតើគួរខំស្រែកយ៉ាងណាក៏គ្មានអ្នកណាលើស្នេហាពិតជាអស្ចារ្យនៅពេលដែលយើងមានវាតើបើសិនជាថ្ងៃណាមួយនៅពេលដែលយើងបាត់បង់វាទៅវានឹងធ្វើឲ្យយើងឈឺចាប់ស្នេហ៍ជាអ្វីមិនដេញខ្ញុំសែនឈឺដូចជំងឺដែលគ្មានថ្នាំនឹងជាបានស្ទើរឈួតលប់ដោយសារស្នេហាខ្ញុំសញ្ញាថាជុំមានស្នេហាដូចគេកំដូចគេចាំងគេសំឡំមួយពោព្រិញផ្ដើមចង់ស្រែកអោយបាយពីពុកលោកតាប្រាប់លោកគ្នាថាពេលនេះខ្ញុំកំពុងតែឈឺផ្សាតើគួរខំស្រែកយ៉ាងណាក៏គ្មានអ្នកណាលើពីបាយគ្នាអូនស្រួលនិយាយតែធ្វើអោយពងពីបងខ្លាំងណាស់ដូចគេកំដូចគេចាំងគេសំឡំមួយពោព្រិញផ្ដើមចង់ស្រែកអោយបាយពីពុកលោកតាប្រាប់លោកគ្នាថាពេលនេះខ្ញុំកំពុងតែឈឺផ្សាតើគួរខំស្រែកយ៉ាងណាក៏គ្មានអ្នកណាលើ
ែទោះខ្ញុំស្រីយ៉ាងណាក៏គ្មានអ្នកណាលើ